ចាសសូមជម្រាបសួរនិងស្វាគមន៍អស់លោកអ្នកនាងមកកាន់ Channel YouTube Emma Thithi នៅពេលនេះសូមជូននៅព័ត៌មានមួយចាដែលដាក់ចំណងជើងថាអបអរសាទរដល់បងប្អូនអបអរសាទរដល់បងប្អូនថ្នាក់ទី9និងថ្នាក់ទី12ឆ្នាំនេះគឺទទួលបានលទ្ធផលចប់ទាំងអស់គ្នាយោងទៅតាមផេកផ្លូវការរបស់សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាដែលពាក់ព័ន្ធទៅនឹងការប្រឡងមជ្ឈមសិក្សាទុតិយភូមិនិងបឋមភូមិដោយនៅក្នុងឆ្នាំនេះផងដែរគឺនឹងមិនមានការប្រឡងនោះទេចាដោយសារតែបញ្ហាវិបត្តិជំងឺ COVID-19 ហើយដូច្នេះហើយគឺធ្វើឲ្យចាគ្រប់គ្នាជាពិសេសចាស់បងប្អូនដែលបានរៀនថ្នាក់ទី12និងទី9ទាំងអស់គឺសប្បាយចិត្តមិនស្ទើរនោះទេចាហើយបន្តពីនោះមកចាកាលពីម្សិលមិញនេះផងដែរចានៅលើផេកផ្លូវការរបស់ក្រសួងអប់រំក៏បានចេញនៅសេចក្តីជូនដំណឹងជាផ្លូវការមួយចាដោយបានរៀបរាប់យ៉ាងដូចនោះថាសេចក្តីជូនដំណឹងស្តីពីលទ្ធផលប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិឆ្នាំ2019-2020ព្រះរាជាណាចក្រកម្ពុជាជាតិសាសនាព្រះមហាក្សត្រក្រសួងអប់រំយុវជននិងកីឡាលេខ83អយកសជណសេចក្តីជូនដំណឹងស្តីពីលទ្ធផលនៃការប្រឡងសញ្ញាបត្រមធ្យមសិក្សាបឋមភូមិនិងការប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិឆ្នាំ2019-2020អនុវត្តតាមអនុសាសន៍ដ៏ខ្ពង់ខ្ពស់របស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាពាក់ព័ន្ធនឹងការប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិនិងការប្រឡងសញ្ញាបត្រមធ្យមសិក្សាបឋមភូមិឆ្នាំសិក្សា2019-2020ក្រសួងអប់រំយុវជននិងកីឡាកំណត់ឲ្យចប់ជាស្ថាពរចំពោះបេក្ខជនទាំងអស់ដែលបានចុះឈ្មោះប្រឡងដោយគ្មានការកំណត់នេះទេសេចក្តីនេះបានជំរាបជូនខាងលើសូមមន្ត្រីអប់រំយុវជននិងកីឡារាជធានីខេត្តគណៈគ្រប់គ្រងគ្រឹះស្ថានសិក្សាបុគ្គលិកអប់រំមាតាបិតាអាណាព្យាបាលសិស្សានុសិស្សគ្រប់រូបមេត្តាជ្រាបជាពរដំណឹងថ្ងៃពុទ្ធពីកើតខែបុស្សឆ្នាំជូតទស្សៈពុទ្ធសករាជ2564រាជធានីភ្នំពេញថ្ងៃទី16ខែធ្នូឆ្នាំ2020រដ្ឋមន្ត្រីក្រសួងអប់រំយុវជននិងកីឡាបណ្ឌិតសភីចាហងជូនរងចាចឹងនេះគឺតកតងទៅនឹងសេចក្តីជូនដំណឹងជាផ្លូវការមួយរបស់ក្រសួងអប់រំយុវជននិងកីឡាចាចឹងគឺបញ្ជាក់ច្បាស់ហើយសម្រាប់បងប្អូនដែលប្រឡងចាបងប្អូនណាសម្រាប់ថ្នាក់មធ្យមសិក្សាបឋមភូមិនិងមធ្យមសិក្សាទុតិយភូមិគឺលទ្ធផលគឺចប់ទាំងអស់គ្នាតែម្ដងចឹងនេះគឺជាឆ្នាំមួយចាឆ្នាំ2020ជាឆ្នាំដ៏ប្លែកមួយដោយសារតែយើងមានបញ្ហាវិបត្តិជំងឺ COVID-19 ដែលរាតត្បាតជាសកលតែម្ដងចាមិនថាប្រទេសកម្ពុជានិងទូទាំងពិភពលោកដែលធ្វើឲ្យវិស័យជាច្រើនគឺបានធ្លាក់ចុះចាហើយមួយវិញទៀតគឺវិស័យអប់រំនេះផ្ទាល់តែម្ដងក៏មានបញ្ហាចាពិបាកនៅក្នុងការចាផ្ដល់នៅការអប់រំទៅដល់បងប្អូនផងដែរដោយកន្លងមកគឺខាងក្រសួងអប់រំបានយកចិត្តទុកដាក់ចាតាក់ទងទៅនឹងការបង្រៀនតាមអនឡាញអីផ្សេងផ្សេងហ្នឹងចាប៉ុន្តែទីបំផុតទៅគឺនៅតែមានបញ្ហាចាដោយថាពិបាកដដែលមិនដូចអ្វីដែលយើងបានរៀនផ្ទាល់នៅក្នុងសាលានោះទេហើយដូច្នេះហើយគឺដើម្បីបញ្ជាជាមួយនឹងការឆ្លងក៏ដូចជារីករាលដាលតាក់ទងទៅនឹងការប្រមូលផ្ដុំគ្នាជាដើមទើបសម្រេចចិត្តចាមិនមានការប្រឡងនោះទេចាជាប់ទាំងអស់គ្នាចានឹងខ្ញុំសូមបញ្ចប់ជាមួយនឹងព័ត៌មានរបស់ជើងតែកំប៉ុណ្ណេះអរគុណចំពោះការតាមដានទស្សនារបស់អស់លោកអ្នកជួបគ្នាជាមួយនឹងរូបនាងខ្ញុំនៅវីដេអូក្រោយៗទៀត